150ដុល្លារបងប្អូននេះមកទៀតណាបងប្អូននេះបាទហ្នឹងហើយចាំមិនឲ្យបងប្អូននេះ follow ម្នាក់មួយឲ្យហើយទៅមិនតាន់ចឹងទេអត់តាន់ទេបងប្អូននេះខំឡើងទៅយកទៅបានតិចថាបងចេះតែផុសចេះតែផ្សាយអីទៀតបងប្អូននេះបាទនេះប្រាប់ហើយគឺមានតែមួយគ្រាប់ណាបាទមានតែមួយគ្រាប់ទេនេះវាយដូបងប្អូននេះវាយដូបានបាទហ្នឹងហើយអញ្ចឹង150ដុល្លារបងប្អូននេះស្ដាប់ឲ្យតាន់បាទ150ដុល្លារបងប្អូននេះ brand ប៊ុងអាល្លឺម៉ង់ស៊ីនបងប្អូននេះបាទនេះជា model របស់វា King Sound VIP 900 W បងប្អូននេះនេះ from Germany នេះបងប្អូននេះរបស់អាល្លឺម៉ង់ brand ប៊ុងបាទនេះអានេះ85%បងប្អូននេះនេះអត់តែ logo ទេបាទជុំ logo បាទជុំ logo បាទតែសលេងនៅអែបបាទតោះឥឡូវយើងតេស្តសលេងតិចបាទតើសលេងវាបែបម៉េច150ដុល្លារនេះ អូយអុកណែនមែនតើបងប្អូននេះអុកណែនខ្លាំងបងប្អូននេះបាទអែមបងប្អូននេះសលេងនៅអែមតែម្ដងបាទតោះឥឡូវយើងតេស្តម៉ៃក្រូហ្វូនតិចបាទម៉ៃក្រូហ្វូនវាបែបម៉េចបងប្អូននេះបាទសលេងអេកូបែបណែនដែរបាទ brand ប៊ុំដឹងហើយបាទអេកូរបស់វា ឥឡូវ check check 1 1 1 2 3 echo វាល្អស្អាតបងប្អូននេះបាទហើយស្រួលច្រៀងបងប្អូននេះខ្ញុំនិយាយធម្មតាព្រោះប៉ុណ្ណាងំច្រៀងទៀតបងប្អូននេះបាទហើយធូរបងប្អូននេះអត់ប្រឹងហ្មងបាទហ្នឹងហើយ ចឹងបងប្អូននេះរួចរាន់ឡើងបងប្អូននេះមានតាមគ្រាប់ណាកាត់បានតាមគ្រាប់ទេបញ្ជាក់ហើយបញ្ជាក់ទៀតមានតាមគ្រាប់ទេប្រយ័ត្នស្ដាយក្រោយទៀតតិចថាបងប្អូនចេះតែផ្សាយចេះតម្លៃអីទៀតបងប្អូននេះបានដូចប្រភេទប៊ុំ50 50ចេញយើងខុសតែមួយផ្លែគាត់មកយកដល់ទីតាំងមកបាទឥឡូវទៀតណា150ដុល្លារបងប្អូននេះយកបាច់មើលមើលតែបាសដឹងហើយបងប្អូននេះយ៉ាងណាក៏500 4ដល់500ដែរបងប្អូននេះយកលុយតាម150ដុល្លារអីទៅទិញការទេបាទដោយសារអីដោយសារនេះយើងវាយដូរបានបាទអញ្ចឹងចេះលក់ចែកគ្នាប្រើទៅបងប្អូននេះចាំមិនឲ្យ follow ម្នាក់មួយឲ្យហើយទៅបានតន់អញ្ចឹងទេតន់នេះខ្ញុំថតតាមផ្លែផ្លែទេដោយសារខ្ញុំលក់ចែកគ្នាប្រើបងប្អូននេះចំណេញដែរប៉ុន្តែចំណេញតិចបងប្អូននេះមិនមែនចំណេញច្រើនខ្ញុំថាគេសោណាបងប្អូននេះសុកចិត្តចំណេញតិចប៉ុន្តែចេញច្រើនបងប្អូននេះបាទមិនមែនចំណេញមួយច្រើនទេបងប្អូននេះបងប្អូននេះចំណេញតិចតែចេញច្រើនបាទហើយគុណភាពវិញទៅទីឲ្យបងប្អូននេះមកអែមតែដល់បាទអញ្ចឹងបានបងប្អូននេះឆ្ងល់ណាស់អ្នកខ្លះគាត់ឆ្ងល់ថាតែមិនគេសោចេញរាល់ថ្ងៃតែមិនដាច់ម៉េចដាច់ខ្លាំងមែនតើឲ្យចេញរាល់ថ្ងៃតែម្ដងបងប្អូននេះដោយសារអីឲ្យតែយើងលក់របស់ល្អរបស់គុណភាពបងប្អូននេះបាទហ្នឹងហើយមិនខ្វះទេភ្ញៀវមិនខ្វះទេម៉ូយមិនខ្វះទេអ្នកស្រឡាញ់បងប្អូននេះបាទហ្នឹងហើយចឹងសួរអតិថិជនចាស់ចាស់ដែលធ្លាប់ធ្លាប់ទិញដឹងហើយបងប្អូននេះពីគេសោទៅបាទដឹងតែមួយអែមអែមតែម្ដងបាទអញ្ចឹងបងប្អូននេះរួនឡើងយ៉ាងអស់ទៀតយ៉ាងស្ដាយក្រោយទៀតបាទតិចថាចេះតម្លៃឡាយអីអត់ទេបងប្អូននេះ កប៉ិតលុបប៉ិតឡាយប៉ិតនិយាយមិនគឺទៅអញ្ចឹងបងប្អូននេះបាទនេះហើយជា K sound បងប្អូននេះបាទពណ៌ខ្មៅទៅពណ៌ខ្មៅពណ៌ក្រហមប្រាប់ឡាយនៅក្នុងឡាយពណ៌ក្រហមទៅពណ៌ក្រហមមិនមែនពណ៌ខ្មៅយកទៅពណ៌លឿងបាទមិនមែនប្រាប់ថាសលេងអុកធ្ងន់យកទៅសលេងផ្សាផ្សាអត់ទេបងប្អូននេះហ្នឹងហើយដោយសារយើងមិនមែនលក់មួយថ្ងៃទេបងប្អូននេះអញ្ចឹងប្រាប់ភ្ញៀវត្រង់ត្រង់ហ្នឹងបងប្អូនបាទហ្នឹងហើយអញ្ចឹងយល់ណាស់បាទ មានតាមមួយគ្រាប់ទេណាបងប្អូននេះប្រយ័ត្នស្ដាយក្រោយទៀតបាទហើយមកទុកមកពីហ្នឹងគេមានម៉ៃក្រូហ្វូនមកគូមានបាទមានប្រអប់មានឆ្នាំងសាកអីមួយអែមបាទប៉ុន្តែនេះអត់មានកេះណាប៉ុន្តែខាងគេសោតបងប្អូននេះបាទមិនបារម្ភទេពេលដែលជាងទៅយើងរៀបកេះដាក់អីពុជសពអីឡើងមកស្អាតមកស្អាតហ្មងបាទអតិថិជនចាស់គាត់ដឹងហើយវិធីសោតបាទជាមួយនឹងគុណភាពជាមួយនឹងទិញហើយពេលដែលបងប្អូនជាវហើយបាទហាងខ្លះបងប្អូននេះបាទដូចនិយាយរាល់ដងយើងថាអឺ ហាងខ្លះបងប្អូននេះលក់ហើយគឺហើយឯងបាទប៉ុន្តែគេសោតអត់ទេលក់ហើយ support បងប្អូនអរគ្នាមួយអែបតែបាទហ្នឹងហើយសួរមកស្អាតនិយាយទៅបងប្អូននេះចង់សួរតម្លៃអីអីអីឬក៏បច្ចេកទេសអីអីមិនទិញខាងគេសោតក៏សួរបានទៀតបងប្អូននេះដល់ថ្នាក់ហ្នឹងហើយបងប្អូនបាទហើយមួយទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបាសចាស់ចាស់ឬក៏អំភ្លីចាស់ចាស់បាទចង់វាយដូរបងប្អូននេះឬក៏បងប្អូននេះទិញហើយស្ទើរចិត្តស្ទើរអីចង់វាយដូរមិនមែនទិញខាង K Sound ក៏វាយដូរបានដូចគ្នាបងប្អូននេះចង់បានប្រភេទ AI ស៊េរី AI ជំនាន់2026នេះក៏ដូចគ្នាបងប្អូននេះបានដូចគ្នាទាំងអស់បាទអញ្ចឹងរួចរាន់ឡើងប្រយ័ត្នអស់ទៀតប្រយ័ត្នអស់ហើយថាបងប្អូនចេះតម្លៃទៀតហ្នឹងហើយអញ្ចឹងវីដេអូមានតែប៉ុណ្្នេះទេសម្រាប់ចែកជូនបងប្អូនទាំងគ្នាបាទសូមអរគុណសូមជម្រាបលា។